Zidane មិនមែនជាសិស្សរបស់ Real Madrid នោះទេលោក Zinedine Zidane បានបញ្ជាក់ថាគាត់មិនដឹងថាគាត់ត្រូវធ្វើជាគ្រូបង្វឹក Real Madrid បានយូរប៉ុណ្ណានោះទេគ្រូបង្វឹករូបនេះបាននិយាយថារហូតមកទល់ពេលនេះគាត់រីករាយនឹងការងាររបស់គាត់សូម្បីតែក្នុងពេលដ៏លំបាកក៏ដោយមានសេចក្តីរាយការណ៍ថាគ្រូបង្វឹករូបនេះមានហានិភ័យនៅក្នុងការបាត់បង់តំណែងរបស់លោកប្រសិនបើ Real Madrid ខកខានមិនអាចឡើងទៅកាន់វគ្គ16ក្រុមចុងក្រោយនៃក្របខ័ណ្ឌ UEFA Champions League ទោះជាយ៉ាងណា Real Madrid បានស្រោចស្រង់ឡើងវិញនៅពេលដែលពួកគេបានផ្ដួលក្រុមមកពីអាឡឺម៉ង់មកឆេងកាឡាបាច់នៅក្នុងផ្ទះដើម្បីធានាបានកៅអីរបស់ពួកគេនាមជាក្រុមលេខ1នៅក្នុងពូល B លោក Sir Alex Ferguson បានបង្វឹកក្រុម Manchester United នៅក្នុងចន្លោះឆ្នាំ1986ដល់2013និងក្លាយជាគ្រូបង្វឹកដ៏ជោគជ័យបំផុតនៅលើពិភពលោកចំណែកឯ Zinedine Zidane គាត់បានធ្វើការនៅ Santiago ចន្លោះឆ្នាំ2016និង2018ហើយបន្ទាប់មកគាត់បានត្រឡប់មកវិញនៅឆ្នាំ2019ហើយក៏មានគេធ្វើការប្រៀបធៀបរវាងកំពូលគ្រូបង្វឹកទាំងពីររូបនេះផងដែរលោក Zinedine Zidane បាននិយាយបន្ទាប់ពីការប្រកួតជាមួយនឹង Borussia Mönchengladbach កាលាបាច់ថាខ្ញុំមិនដែលបានខ្លាចជា Alex Ferguson របស់ Real Madrid នោះទេខ្ញុំចង់រីករាយនឹងអ្វីដែលខ្ញុំកំពុងធ្វើខ្ញុំមិនដឹងថាខ្ញុំនឹងស្នាក់នៅទីនេះយូរប៉ុណ្ណានោះទេខ្ញុំគិតអំពីជីវិតប្រចាំថ្ងៃនឹងសំណាងដែលខ្ញុំមាននៅក្នុងក្លឹបនេះសូម្បីតែមានគ្រាស្មុគស្មាញក៏ខ្ញុំចូលចិត្តដែរមិនត្រឹមតែពេលយើងឈ្នះប៉ុណ្ណោះនោះទេដាវញីឈ្មោះ Mbappe និង Neymar ជាអរធ្វើបានកំណត់ត្រាពិសេសពិសេសនៅក្នុង Champions League Kylian Mbappe បានក្លាយជាកីឡាករក្មេងជាងគេដែលរកបាន20គ្រាប់នៅក្នុងក្របខ័ណ្ឌ UEFA Champions League ជាមួយនឹងក្របបាល់2គ្រាប់សុទ្ធបញ្ចូលទីជាមួយនឹង Istanbul នៅក្នុងការប្រកួតជ័យជំនះ5ទល់នឹង1របស់ក្រុម Paris ទៅលើក្រុម Istanbul នៅបារាំង Kylian Mbappe រកក្របបាល់11ម៉ែត្រនៅនាទីទី42មុនថែមមួយគ្រាប់ទៀតនៅនាទីទី62យោងទៅតាម Opta ខ្សែប្រយុទ្ធបារាំងរូបនេះបានក្លាយជាកីឡាករវ័យក្មេងជាងគេបំផុតដែលរកបាន20គ្រាប់នៅក្នុងក្របខ័ណ្ឌ Champions League ក្នុងវ័យត្រឹមតែ21ឆ្នាំ355ថ្ងៃហើយមុននេះដែរកំណត់ត្រាមួយនេះត្រូវបានគ្រងដោយ Lionel Messi ដែលជាកីឡាកររកបាន20គ្រាប់នៅអាយុ22ឆ្នាំនិង266ថ្ងៃឈ្មោះដែលនៅសេសសល់ក្នុងតារាងកំពូលទាំង5រួមមាន Raul Gonzalez, Alessandro Del Piero និង Karim Benzema ហើយនេះក៏មិនមែនជាស្នាដៃសំខាន់ដំបូងដែល Mbappe សម្រេចបាននៅ PSG នោះទេនៅក្នុងការប្រកួតជាមួយនឹងម៉ង់ពេលីយេកាលពីថ្ងៃទី6ខែធ្នូកន្លងទៅគេរកបានគ្រាប់បាល់ទី100សម្រាប់ PSG ក្នុងចំណោម137ប្រកួតតែប៉ុណ្ណោះក្រៅពី Mbappe គឺ Neymar ធ្វើបានកំណត់ត្រាមួយដ៏គួរឲ្យចាប់អារម្មណ៍ផងដែរនេះគឺជាលើកទី3ហើយដែលកីឡាករសញ្ជាតិប្រេស៊ីលរកបាន3គ្រាប់នៅក្នុងមួយប្រកួតនៅក្នុងក្របខ័ណ្ឌ UEFA Champions League មានតែ Messi និង Cristiano Ronaldo តែប៉ុណ្ណោះដែលរកបានច្រើនលើកជាង Neymar ក៏បានក្លាយជាកីឡាករដំបូងគេនៅក្នុងប្រវត្តិសាស្ត្រ Champions League ដែលរកបាន20គ្រាប់ឲ្យក្លឹប2ផ្សេងគ្នាបូកទាំង Bacelona ដូច្នេះគេធ្វើបានសរុបចំនួន40គ្រាប់ហើយពីការប្រកួត65ដងស្ថិតនៅក្នុងលំដាប់ទី4បន្ទាប់ពី Ruud van Nistelrooy, Messi និង Robert Lewandowski ដែលធ្វើបានទិន្នន័យបែបនេះដូច្នេះ PSG ចូលកំពូលតារាង H មាន12ពិន្ទុស្មើជាមួយនឹងក្រុម RB Leipzig ដូចគ្នារកឃើញក្រុមដែលកក់កៅអីទៅកាន់វគ្គ16ក្រុមចុងក្រោយហើយការចាប់ឆ្នោតវគ្គ16ក្រុមចុងក្រោយនៃក្របខ័ណ្ឌ UEFA Champions League នឹងធ្វើឡើងនៅថ្ងៃច័ន្ទទី14ខែធ្នូឆ្នាំ2020នាវេលាម៉ោង6ល្ងាចដោយក្រុមទាំង4នៅអេស្ប៉ាញសុទ្ធតែបានកក់កៅអីឡើងទៅកាន់វគ្គនេះបន្ត Real Madrid បានឈរជាក្រុមកំពូលតារាងដែលជាឱកាសជួបក្រុមដែលមានកម្រិតមិនសូវខ្លាំងខណៈដែល Barcelona, Real Madrid, Sevilla ឈរនៅចំណាត់ថ្នាក់ទី2ដែលមានន័យថាពួកគេត្រូវប្រឈមមុខនឹងក្រុមខ្លាំងៗនៅអឺរ៉ុបនេះគឺជាលើកទី2ចាប់ពីរដូវកាល 2012-2013 មកដែលក្រុមមកពីអេស្ប៉ាញទាំងអស់ឡើងដល់វគ្គ16ក្រុមចុងក្រោយនៅក្នុងក្របខ័ណ្ឌ UEFA Champions League ហើយក៏ដូចជាក្រុមមកពីអាល្លឺម៉ង់ផងដែរក្រុមកំពូលតារាងមានដូចជា Manchester City, Bayern Munich, Juventus, Chelsea, Borussia Dortmund, Liverpool, Paris និង Real Madrid ខណៈដែលក្រុមលេខ2មានដូចជា Barcelona, Sevilla, Porto, Lazio, RB Leipzig, Atalanta, Borussia Mönchengladbach,នឹងអាត្លីតិកូម៉ាឌ្រីដសូមបញ្ជាក់ផងថាការប្រកួតជើងទី1វគ្គ16ក្រុមចុងក្រោយនឹងធ្វើឡើងនៅថ្ងៃទី16 17 23និង24ខែកុម្ភៈឆ្នាំ2021ហើយជើងទី2នឹងប្រព្រឹត្តទៅនៅថ្ងៃទី9ទី10ទី16និងទី17នាខែមីនាឆ្នាំ2021ក្រុមជើងឯក Champions League 4សម័យកាលធ្លាក់ទៅ Europa League អាសាកបានធ្លាក់ទៅកាន់ Europa League ក្រោយបរាជ័យ1-0នៅចុងម៉ោងក្នុងការប្រកួតទល់ជាមួយនឹង Atalanta នៅក្នុងទឹកដីរបស់ខ្លួនឯងខណៈក្រុមមកពីអ៊ីតាលីបានកៅអីទៅកាន់វគ្គ16ក្រុមនៅក្នុងក្របខ័ណ្ឌ Champions League
អាសាក់ដែលជាក្រុមជើងឯក UEFA Champions League 4សម័យកាលត្រូវការជ័យជំនះសម្រាប់ការប្រកួតក្នុងទឹកដី Amsterdam Arena ដើម្បីអាចធានាឱកាសចូលនៅក្នុងតំណែងលេខ2ក្នុងតារាងនៃ Pool D ដែលតាមពីក្រោយក្រុមកំពូលតារាង Liverpool ក៏ប៉ុន្តែពួកគេបានរបូតគ្រាប់បាល់នៅនាទីទី85ដែលរកបានដោយខ្សែប្រយុទ្ធ Lewis Muriel ឲ្យក្រុម Atalanta សម្រាប់លទ្ធផលនេះបានជួយឲ្យ Atalanta មានពិន្ទុសរុប11ពិន្ទុនឹងនាំមុខ Ajax ដែលជាក្រុមលេខ3 4ពិន្ទុខណៈដែល Liverpool ចូលនៅកំពូលតារាងហើយក្រុម Midtjylland នៅបាតតារាងក្រៅពី Ajax មានក្រុម7ទៀតដែលធ្លាក់ទៅកាន់វគ្គ32ក្រុមចុងក្រោយនៃពានរង្វាន់ Europa League មានដូចជា Olympiacos RB Salzburg Shakhtar Donetsk Krasnodar Dynamo Kiev Club Brugge និង Manchester United បេក្ខភាព4រូបល្អបំផុតប្រចាំសប្តាហ៍ទី6នៅ Champions League ការប្រកួតនៅក្នុងក្របខ័ណ្ឌ UEFA Champions League ជុំទី6វាចែកពូលបានបញ្ចប់ទៅហើយជាលទ្ធផលយើងបានរកឃើញក្រុមទាំង16ដែលត្រូវឡើងទៅកាន់វគ្គបន្តបន្ទាប់ដូចគ្នាដោយឡែកសម្រាប់ការប្រកាសឈ្មោះកីឡាករល្អបំផុតប្រចាំសប្តាហ៍នៅជុំទី6នេះសមាគមរៀបចំព្រឹត្តិការណ៍ Champions League ក៏បានបញ្ចេញឈ្មោះបេក្ខភាពទាំង4រូបមកឲ្យដែរដោយក្នុងចំណោមនោះរួមមានដូចជា Neymar JR របស់ PSG រកបាន3គ្រាប់ដោយសុទ្ធចំគោលដៅចំនួន6លើក Enesiri របស់ Sevilla រកបាន2គ្រាប់ដោយសុទ្ធចំគោលដៅចំនួន2លើកនិង Offside 1លើក Karim Benzema របស់ Real Madrid រកបាន2គ្រាប់ដោយសុទ្ធចំគោលដៅចំនួន4លើកអ្នកចាំទី Trubin របស់ Shakhtar Donetsk សង្គ្រោះបាល់បាន4លើកអត្រាបញ្ជូនបាល់បានជោគជ័យចំនួន 55% ក្នុងចំណោមអ្នកទាំង4នឹងមានម្នាក់ជាប់ឈ្មោះជាបេក្ខភាពល្អបំផុតប្រចាំសប្តាហ៍ទី6តាមរយៈការបោះឆ្នោតពីអ្នកគ្រប់គ្រងលើគេហទំព័រផ្លូវការនៃព្រឹត្តិការណ៍ UEFA Champions League Bayern ចង់ស្ទុះយកឌីចុង2 Barca យោងទៅតាមកាសែត Mundo Deportivo បានឲ្យដឹងថាក្រុម Bayern Munich ចង់ទាញយកផលប្រយោជន៍ពីភាពមិនប្រកបប្រជាផ្នែកហិរញ្ញវត្ថុរបស់ក្លឹប Barcelona ដើម្បីចោះហត្ថលេខាលើកីឡាករ Frankie De Jong ក្រុមនេះមានបន Barcelona បានប្រយោជន៍ឈ្នះក្លឹបធំៗដទៃផ្សេងទៀតសម្រាប់ខ្សែបម្រើ Holland វ័យ23ឆ្នាំរូបនេះនៅក្នុងឆ្នាំ2019ក្នុងតម្លៃផ្ទេរ75លានអឺរ៉ូទោះយ៉ាងណាក្រុមជើងឯកអឺរ៉ុប Bayern Munich ត្រូវបានគេនិយាយថាគ្រោងនឹងប្រព្រឹត្តឋានៈរបស់ខ្លួនក្នុងនាមជាក្លឹបដែលមានភាពលេចធ្លោជាងគេនៅក្នុងអឺរ៉ុបនាពេលបច្ចុប្បន្នដើម្បីល្បួងយកតារាឆ្នើមវ័យក្មេងរូបនេះទៅកាន់ទឹកដី Island Arena ទីចុងដែលទៅតែចុះកុងត្រាបន្តជាមួយនឹង Barca រហូតដល់ឆ្នាំ2026កាលពីខែតុលាទោះជាយ៉ាងណាក្លឹបជាអេស្ប៉ាញមួយនេះត្រូវបានកាត់បន្ថយប្រាក់ចំណាយរបស់ពួកគេជាង100លានអឺរ៉ូខណៈដែលពួកគេគ្រោងនឹងធ្វើការបោះឆ្នោតស្វែងរកប្រធានក្លឹបថ្មីនាខែមករានោះអាចធ្វើឲ្យ Barcelona ប្រហែលជាត្រូវចំណាយប្រាក់យ៉ាងច្រើនលើបុរសសំខាន់ម្នាក់នេះរបស់ពួកគេគ្រូបង្វឹកបាយិនមែនឯងគួរតែជាប់ឈ្មោះជាអ្នកគ្រប់គ្រងល្អប្រចាំឆ្នាំលោកចូហ្គែនក្លូបគ្រូបង្វឹករបស់ក្រុមហង្គក្រហមលីវើពូលបាននិយាយថាហាន់ស៊ីហ្វ្លីកគ្រូបង្វឹករបស់ក្រុមបាយិនមែនឯងគួរតែទទួលបានពានរង្វាន់អ្នកចាត់ការទូទៅឆ្នាំប្រចាំឆ្នាំលោកក្លូបបានសូមអភ័យទោសដល់លោកហ្វ្លីកបន្ទាប់ពីត្រូវបានបោះឆ្នោតជាបេក្ខភាពសម្រាប់ ESPN Manager of the Year មុនអ្នកចាត់ការទូទៅក្រុមបាយិនមែនឯងរូបនេះគ្រូបង្វឹករបស់ក្រុមហង្គក្រហមបានទទួលពានរង្វាន់កិត្តិយសនេះបន្ទាប់ពីបានជួយឲ្យក្រុមឈ្នះពានព្រីមៀរលីកដែលជាពានរង្វាន់ធំដំបូងក្នុងរយៈពេល30ឆ្នាំសម្រាប់ក្រុមដែលមានមូលដ្ឋាននៅ Anfield ខណៈដែល Bayern Munich បានឈ្នះពានរង្វាន់កំពូលនៅក្នុងស្រុក Bundesliga DFB Pokal Cup រួមទាំងពានរង្វាន់ UEFA Champions League ទៀតផងហាក់បីដូចជាបន្ទាបខ្លួនលោក Jurgen Klopp បាននិយាយថាលោកមិនចាប់អារម្មណ៍ពេកទេចំពោះពានរង្វាន់បុគ្គលបែបនេះវាគួរតែជារបស់លោក Flick ខ្ញុំជឿជាក់ថាគាត់គួរតែជាម្ចាស់ពានរង្វាន់គ្រូបង្វឹកឆ្នាំប្រចាំឆ្នាំតែទោះជាយ៉ាងណាក៏ដោយខ្ញុំក៏សូមអរគុណដល់អ្នកទាំងអស់គ្នាដែលបានផ្ដល់សម្លេងគាំទ្រមកលើរូបខ្ញុំ Grieznam ថាក្រុមបាសាលេងអត់កើតខ្សែប្រយុទ្ធ Bacelona កីឡាករ Anthony Grieznam បានស្ដីបន្ទោសក្រុមរបស់ខ្លួនថាលេងមិនកើតក្រោយពីប្រកួតចាញ់ក្លឹប Juventus 3-0 ក្នុងក្របខ័ណ្ឌ UEFA Champions League ដោយក្នុងនោះគេបាននិយាយថាប្រកួតនឹងគឺយើងលេងអត់កើតមកយើងលេងចាញ់គេតាំងពីតង់ទី1មកម្លេះហើយដល់តង់ទី2គេនៅតែបន្តសុទ្ធចូលទៀតនិយាយទៅប្រកួតលើកនេះគឺចប់តែម្ដងរឿងនឹងអត់ដឹងបន្ទោសអ្នកណាគេទេមានតែបន្ទោសក្រុមខ្លួនឯងនឹងតែម្ដងហើយយ៉ាងណាមិញយើងគួរតែខិតខំប្រឹងប្រែងលេងដើម្បីអ្នកគ្រប់គ្រងរបស់យើងគួរបញ្ជាក់ផងថានៅក្នុងការប្រកួតនេះនៅតង់ទី1ក្រុម Juventus បានសុទ្ធបញ្ចូលទី2គ្រាប់ទៅហើយលុះចូលដល់តង់ទី2បន្ថែមមួយគ្រាប់ទៀតដោយដាច់លើបាសា3-0តែម្ដងក្នុងទឹកដីខ្លួនឯង